ជារុនធុតខ្លាំងណាស់បុគ្គលិកកាស៊ីណូពីរនាក់ធ្លាក់ពីលើអគារកាស៊ីណូស្លាប់សង្ស័យជាអំពើឃាតកម្មខេត្តកណ្ដាលបរិភពពីរនាក់ដែលជាបុគ្គលិកបម្រើការងារនៅក្នុងកាស៊ីណូមួយកន្លែងត្រូវបានប្រទះឃើញថាធ្លាក់ចុះពីលើអគារជាន់ទី8បណ្ដាលឲ្យរងរបួសយ៉ាងធ្ងន់និងត្រូវបានសន្តិសុខកាស៊ីណូប្រញាប់ដឹកបញ្ជូនទៅកាន់មន្ទីរពេទ្យ តែជាអកុសលដោយសារស្ថានភាពរបួសធ្ងន់ធ្ងរពេកទើបក្រោយពេលដឹកទៅដល់មន្ទីរពេទ្យជនរងគ្រោះទាំងពីរនាក់ក៏បានបាត់បង់ជីវិតយ៉ាងអនុយអធមដែលករណីនេះត្រូវបានសង្ស័យថាអាចជាអំពើឃាតកម្មហើយហេតុការណ៍នេះបានកើតមានការភ្ញាក់ផ្អើលឡើងកាលពីវេលាម៉ោង9:30ថ្ងៃទី20ខែមេសាឆ្នាំ2022នៅចំណុចបរិវេណកាស៊ីណូយុងយួន មានទីតាំងនៅភូមិជ្រៃធំឃុំសំពើពូនស្រុកកោះធំដោយជនរងគ្រោះទៅអង្គពីរនាក់ទី1មានឈ្មោះផាមហ៊ូដឹមភេទប្រុសអាយុ33ឆ្នាំដែលមានកាន់អត្តសញ្ញាណប័ណ្ណជនជាតិវៀតណាមលេខ03013 03 3260ជាបុគ្គលិកកាស៊ីណូយុងយួននិងទី2ឈ្មោះលូវៀតឡុង ភេទប្រុសអាយុ22ឆ្នាំដែលមានកាន់អត្តសញ្ញាណប័ណ្ណវៀតណាមលេខ03167ជាបុគ្គលិកកាស៊ីណូយុងយួនហើយជនរងគ្រោះទាំងពីរនាក់បម្រើការងារនិងស្នាក់នៅក្នុងកាស៊ីណូយុងយួនដែលស្ថិតនៅភូមិជ្រៃធំឃុំសំពើពូនស្រុកកោះធំជាមួយគ្នា ហើយបាទតាមប្រភពព័ត៌មានបានឲ្យដឹងថាជនរងគ្រោះទាំងពីរនាក់បានឆ្លងដែនពីស្រុកកំណើតចូលមកបម្រើការងារជាបុគ្គលិកនៅកាស៊ីណូយុងយួនជ្រៃធំកាលពីអំឡុងខែធ្នូឆ្នាំ2022កន្លងទៅដោយមានច្បាប់ទម្លាប់គ្រប់គ្រាន់លុះនៅថ្ងៃទី20ខែមេសាឆ្នាំ2022វេលាម៉ោង9:00ព្រំបួនយប់ស្រាប់តែជនរងគ្រោះបានធ្លាក់ពីលើអាគារជាន់ទី8 បណ្ដាលឲ្យរងរបួសធ្ងន់ទាំងពីរនាក់តែម្ដងដែលស្ថិតក្នុងស្ថានភាពបែបនេះមានសន្តិសុខយាមនៅទីនោះពីរនាក់ម្នាក់ឈ្មោះងួនឆេងលីនិងឈ្មោះផាត់សំឡូតនិងមានជនជាតិវៀតណាមជាបុគ្គលិកកាស៊ីណូពីរនាក់ទៀតមិនស្គាល់អត្តសញ្ញាណបាននាំគ្នាលើកជនរងគ្រោះដាក់លើរថយន្តមួយគ្រឿងម៉ាកLuxy GH400 ពណ៌សដែលមានពាក់ផ្លាលេខព្រះសីហនុPA6380 ហើយដឹកទៅកាន់មន្ទីរពេទ្យមិត្តភាពកម្ពុជាសូវៀតហៅពេទ្យរុស្ស៊ីឯរាជធានីភ្នំពេញដើម្បីជួយសង្គ្រោះប៉ុន្តែជាអកុសលដោយសារតែស្ថានភាពរបួសជនរងគ្រោះទាំងពីរនាក់មានសភាពធ្ងន់ខ្លាំងពេកទើបក្រោយពេលដឹកជញ្ជូនដល់មន្ទីរពេទ្យជនរងគ្រោះក៏បានបាត់បង់ជីវិតទាំងពីរនាក់តែម្ដង ក្រោយពីទទួលបានព័ត៌មានខាងលើនេះកម្លាំងសមត្ថកិច្ចនៃអធិការនគរបាលស្រុកកោះធំ បានសហការជាមួយនឹងកម្លាំងការិយាល័យនគរបាលបច្ចេកទេសនិងកម្លាំងការិយាល័យនគរបាលជំនាញព្រមទាំងកម្រិតធ្ងន់ដឹកនាំដោយលោកស្នងការរងទទួលការងារអន្តោប្រវេសន៍និងកម្លាំងនគរបាលបច្ចេកទេសក្រសួងមហាផ្ទៃបានចុះទៅកន្លែងកាត់ហេតុពិនិត្យនិងធ្វើកសោបវិច័យតាមនីតិវិធីដើម្បីបើកការស្រាវជ្រាវស៊ើបអង្កេតនិងកំណត់បទល្មើសដែលកើតឡើង ជាស្ដែងសមត្ថកិច្ចបានចុះពិនិត្យសពជនរងគ្រោះទាំងពីរនាក់ឃើញថាសពជនរងគ្រោះទាំងពីរនាក់រលាត់ជាប់លើដងខ្លួនបាក់ដៃបាក់ជើងនិងបែកក្បាលដោយសភាពរបួសធ្ងន់បំផុតដែលមិនអាចសង្គ្រោះបានឡើយដោយឡែកនៅកន្លែងកើតហេតុសមត្ថកិច្ចបានរកឃើញវត្ថុតាងភួយកាត់ជាខ្សែភ្ជាប់គ្នាមានចំនួន 3 ភួយប្រវែងដប់ម៉ែត្រចំណែកចម្រឹងបន្ទប់ជាន់ទី8អគារ A4 នៃកាស៊ីណូយុងយួន ត្រូវបានកាត់មានប្រហោងល្មមមនុស្សចញ្ចូវរួចដូច្នេះទើបមានការសន្និដ្ឋានជំហានដំបូងរបស់សមត្ថកិច្ចថាសពជនរងគ្រោះទាំងពីរនាក់ធ្លាក់ពីលើទីខ្ពស់ជាន់ទី8បណ្ដាលឲ្យរងរបួសធ្ងន់រហូតបាត់បង់អាយុជីវិតប៉ុន្តែនៅមិនទាន់អាចកំណត់បានថាជាករណីអ្វីឲ្យពិតប្រាកដនៅឡើយទេហើយសពជនរងគ្រោះទាំងពីរនាក់ ត្រូវបានតម្កល់ទុកនៅវត្តស្ទឹងមានជ័យរាជធានីភ្នំពេញដើម្បីឲ្យក្រុមគ្រួសារមកទទួលយកទៅធ្វើបុណ្យតាមប្រពៃណីវិញផងដែរ